ធនីគារសាក់សូបានបង្ហាញពីតម្លៃមាសនិងប្រាក់ស្ទុះងើបឡើងខណៈដែលអ្នកទិញចូលបានត្រឡប់មកវិញយោងទៅតាមដំណឹងពីធនាគារសាក់សូបែងដែលទើបចុះផ្សាយនៅថ្ងៃទី11ខែសីហានេះបានបង្ហាញពីតម្លៃមាសមិនមែនគ្រាន់តែថាបានឡើងខ្លាំងនោះទេប៉ុន្តែគឺនៅពេលតម្លៃមាសធ្លាក់មកក្រោម$4,000ក្នុងមួយអោនឬ$4,820ក្នុងមួយតម្លឹងអ្នកលក់មិនអាចបន្តសម្ពាធធ្វើឲ្យធ្លាក់ចុះបន្ថែមទៀតបានដែលនេះជាសញ្ញាបង្ហាញថាមានអ្នកទិញរង់ចាំនៅតំបន់តម្លៃទាបដែលមាសអាចរក្សាតម្លៃបាននៅជុំវិញ$4,000ក្នុងមួយអោនបង្ហាញថាតម្រូវការមូលដ្ឋានគឺនៅតែរឹងមាំជាលទ្ធផលមាសបានកើនលើស 7% នៅក្នុងមួយសប្តាហ៍ដែលជាការកើនប្រចាំសប្តាហ៍ខ្លាំងបំផុតចាប់តាំងពីខែមករាខណៈដែលប្រាក់បានឡើងត្រឡប់លើ$65សាក់សូបានបញ្ជាក់ថាមានកត្តាសំខាន់ជាច្រើនបានផ្លាស់ប្ដូរទិសដៅនៃទីផ្សារដែលទី1ធនាគារកណ្ដាលអាមេរិកមិនបាន hawkish ដោយដែលទីផ្សារខ្លាចនៅក្នុងកិច្ចប្រជុំកាលពីចុងខែកក្កដាធនាគារកណ្ដាលអាមេរិកបានរក្សាអត្រាការប្រាក់មិនផ្លាស់ប្ដូរទោះបីមានមន្ត្រីចំនួន3នាក់ចង់ឲ្យដំឡើងការប្រាក់ក៏ដោយក៏លទ្ធផលសរុបមិនបាន hawkish ខ្លាំងដោយការរំពឹងទុករបស់ទីផ្សារមុនកិច្ចប្រជុំនោះទេដូច្នេះការរំពឹងទុកអំពីការដំឡើងការប្រាក់បន្ថែមបានថយចុះហើយនេះបានធ្វើឲ្យប្រាក់ដុល្លារអាមេរិកចុះខ្សោយដែលជាកត្តាវិជ្ជមានសម្រាប់មាសនិងប្រាក់ទី2តម្លៃប្រេងបានធ្លាក់ចុះការធ្លាក់ចុះនៃតម្លៃប្រេងបានបន្ថយការព្រួយបារម្ភអំពីអតិផរណាឬក៏ inflation ដែលជួយបន្ថយសម្ពាធលើធនាគារកណ្ដាលអាមេរិកក្នុងការរឹតបន្តឹងគោលនយោបាយរូបិយវត្ថុឬក៏ monetary policyទី3 US Employment Data ឬក៏ទិន្នន័យការងាររបស់សហរដ្ឋអាមេរិកខ្សោយទិន្នន័យការងាររបស់អាមេរិកខ្សោយបានធ្វើឲ្យទីផ្សារកាត់បន្ថយការរំពឹងទុកថាធនាគារកណ្ដាលអាមេរិកនឹងដំឡើងការប្រាក់ក្នុងរយៈពេលខ្លីដែលនេះបានជួយជំរុញតម្លៃមាសឡើងវិញចំណុចដែលគួរឲ្យចាប់អារម្មណ៍បំផុតសម្រាប់អ្នកវិនិយោគមាសគឺតម្រូវការមិនបានមកពីប្រភពតែមួយទេមុននេះធនាគារកណ្ដាលនិងអ្នកវិនិយោគនៅអាស៊ីបានបន្តទិញមាសខណៈដែលអ្នកវិនិយោគលោកខាងលិចមួយចំនួនបានលក់មាសដោយសារតែទិន្នផលមូលបត្របំណុលខ្ពស់និងការរំពឹងទុកអំពីការដំឡើងការប្រាក់ប៉ុន្តែឥឡូវនេះ Western Investor ក៏ចាប់ផ្ដើមត្រឡប់មកទិញវិញ World Gold Council បានរាយការណ៍ថា Gold ETF ដែលមាន physical gold backing ឬក៏ការគ្រប់គ្រងមាសរូបវ័ន្តទទួលបាន net inflow ប្រហែល$3,000 លាននៅក្នុងខែកក្កដានេះបានបញ្ចប់ការហូរចេញពី ETF ជាប់គ្នា2ខែHolding សរុបក៏កើនប្រហែល23តោនដល់$4,068តោនដោយការទិញភាគច្រើនមកពីមូលនិធិនៅអឺរ៉ុបនេះជាសញ្ញាវិជ្ជមានព្រោះបើវិនិយោគិនលោកខាងលិចបន្តទិញមាសតាមរយៈ ETF រួមជាមួយធនាគារកណ្ដាលនិងអ្នកវិនិយោគអាស៊ីនោះតម្រូវការរបស់មាសអាចកាន់តែរឹងមាំសាក់សូចាត់ទុកថាការទិញរបស់ធនាគារកណ្ដាលមិនមែនជាតម្រូវការរយៈពេលខ្លីទេប៉ុន្តែជាផ្នែកមួយនៃការធ្វើពិពិធកម្មទុនបម្រុងអន្តរជាតិដែលមានន័យថាប្រទេសមួយចំនួនចង់កាត់បន្ថយការពឹងផ្អែកលើប្រាក់ដុល្លារអាមេរិកនិងបង្កើនតួនាទីរបស់មាសនៅក្នុងទុនបម្រុងដូច្នេះទោះបីជាមាសរងសម្ពាធពីអត្រាការប្រាក់ក៏ដោយអ្នកទិញរយៈពេលវែងទាំងនេះអាចជួយទប់ការធ្លាក់ចុះតែទោះជាយ៉ាងណាក៏ធនាគារសាក់សូបែងដ៏ល្បីមួយនេះនៅមិនទាន់ហ៊ាននិយាយថាមាសបានបញ្ជាក់ច្បាស់ថាស្ថិតចូលក្នុងទំនោរ bull market ថ្មីនៅឡើយទេ